អ្នកនាងមីមីនៅឌូបៃបានទម្លាយថាមានកេរឆាតមកគំរាមបើនៅតែបន្តចែកលុយទៀតជាជាក់ថាប្រិយមិត្តមហាជនជាពិសេសអ្នកលេញបណ្ដាញសង្គមពិតជាបានស្គាល់ហើយអ្នកនាងមីមីដែលបច្ចុប្បន្ននេះកំពុងតែចាយជីវិតឡើងហៃសូនៅក្នុងទីក្រុងឌូបៃជាមួយនឹងស្វាមីដែលជាជនជាតិបរទេសជានិច្ចជាកាលអ្នកនាងមីមីចូលចិត្តក្នុងការចែករំលែកការកំសាន្តកិច្ចអបរំក្នុងរឿងរ៉ាវជីវិតដើម្បីធ្វើឲ្យ អី្វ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  ខ្លួនធ្វើកម្មអ្វីត្រូវទទួលកម្មនោះដោយខ្លួនឯងគឺអ្នកណាធ្វើអ្នកនោះជាអ្នកទទួលដូចអាហារអ្នកណាបរិភោគអ្នកនោះជាអ្នកឆ្អែតជាហេតុផលពិតត្រង់ថាខ្លួនជាទីពឹងខ្លួនត្រូវព្យាយាមលះបង់សេចក្តីអាក្រក់ចាញ់បំពេញតែសេចក្តីល្អដោយខ្លួនឯងបកគលខ្លះសូមបីតែបញ្ចេញពីសម្តីបោលថាខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកស្មារតីជីវិតក៏ពិតមែនហើយតែបាក់ក្រន់តែ បោលដោយឥទ្ធបានបប្រតិបត្តិតាមអាវ៉ាតេនោះសង្ឃឹមឲ្យព្រះពុទ្ធព្រះធម៌ព្រះសੰស្ងជួយតាមយ៉ាងតើនឹងបានផលដែរឬទេព្រះពុទ្ធជួយបានតែមនុស្សមានការប្រព្រឹត្តអំពើល្អចំណែកឯទេវតាក៏ជួយបានតែអ្នកព្យាធ្យាមធ្វើអំពើសុចរិតប៉ុណ្ណោះបុគ្គលណាដំណើរជីវិតនេះប្រៀបបានទៅនឹងក្បួនកំពង់បណ្ដែតក្នុងមហាសាគូដ៏ធំធេងដូច្នេះមានតែម្ចាស់ជីវិតខ្លួនឯងនេះឯងដែលត្រូវប្រឹងប្រែងព្យាយាមដោះអំដោយខ្លួនឯងតាម បីនាំក្បូនជីវិតឲ្យទៅដល់ទិសដៅគឺឋានសុខសានដោយបានឃើញការជឿជាក់លើបារមីខ្លាំងបែបនេះអ្នកនាងមីមីក៏បានបង្ហោះវីដេអូមួយក្នុងគោលបំណងរំលឹកដល់បងប្អូនមហាជនជាពិសេសហ្វេនហ្វេនឲ្យជឿប្រកបដោយបញ្ញាចេះកាត់ពីហេតុនិងផលយល់ពីប៉ុននិងបាបហើយអ្នកនាងក៏បានបញ្ជាក់ជាមួយសំឡេងថាគ្មានបារមីនិងគ្រូទីណាជួយយើងបានក្រៅតែអំពីខ្លួនយើងនៅក្នុងវីដេអូនោះដែរអ្នកនាងមីមីបានធ្វើការ នៅលលរៀបរាប់ពីផលច្បាស់ច្បាស់តែយ៉ាងណាបើសិនជាសួរថាលើលោកនេះមានបុណ្យបារមីនឹងគ្រូទិយមែនអត់អ្នកនាងមីមីឆ្លើយថាគាត់ជឿថាមានពិតមែនបារមីនឹងគ្រូទិយតែគ្រូបោវក៏មានចរន្តជាងគ្រូពុតទៀតហើយអ្នកនាងក៏បានបញ្ថែមទៀតថាវត្ថុស័ក្តិសិទ្ធិបារមីអរកអរិយទេវតាព្រះពុតព្រះធរព្រះសង្ឃមានមែនហើយលោកទាំងអស់នឹងមានចិត្តបរិសុទ្ធដ៏ស្អាតហើយពួកលោកទាំងអស់បាទចង់ជួយបកគលណាមេណេះទាល់តែបកគលនោះជា បកគោដែលមានចិត្តល្អសាងល្អដែរព្រោះសាងអីបានផលនឹងហើយម្យ៉ាងវិញទៀតអ្នកនាងមីមីក៏ចိုးចិត្តក្នុងការធ្វើបុណ្យចាយរំលែកទៀនជាធម៌វិការទៅទូចដល់ចាស់ចាស់ជន់ពីកានិងអ្នកអត់លំបាកផងដែរហើយនៅថ្ងៃទី19ខែធ្នូឆ្នាំ2023នេះมันដឹងជាមានរឿងអ្វីកើតឡើងនោះទេស្រាប់តែអ្នកនាងមីមីបានបង្ហោះសារទម្លាយថាមានគេឆាតមកគំរាមខ្ញុំបើខ្ញុំនៅតែឡាយចែកលុយបន្តនិងធ្វើរឿងល្អបន្តគេ នឹងជួលមនុស្សមកសម្លាប់ខ្ញុំនឹងផ្ដោលចុចចុចបញ្ហាឲ្យខ្ញុំក្រៅបានឃើញការបង្ហោះសាររបស់អ្នកនាងមីមីបែបនេះក៏មានបងប្អូនហ្វេនហ្វេនជាច្រើនបានចូលទៅបញ្ចេញមតិយ៉ាងប្រង្រ្គរព្រៀតដោយមានអ្នកខ្លះបានលើកឡើងថាមិញតើបតែជួលមើលឡាយក្លួយចាស់ចាស់ឃើញឈ្មោះនាយគឺជាពាក្យពិតសម្រាប់មនុស្សអាក្រក់គេពិបាកទទួលយកណាស់ក្លួយជួលក្លួយចែកចាយចំណេះដឹងក្នុងប្រទេសដតីចិត្តខាងឲ្យមិញនឹងបងប្អូនដែលចង់ដឹងនៅខាងក្នុងបានដឹងផងដែរ អរគុណក្មួយស្រីអ្នកខ្លះទៀតថាបងស្រីមីមីសូមអរគុណខ្លាំងណាស់ដែលបងស្រីជួយប្អូន100000រៀលនោះអូនសូមអរគុណបងធំធំណាស់ពីចិត្តប្អូនស្រីសូមជូនពរបងស្រីខ្លាំងខ្លាំងណានិងមានសុខភាពល្អទាំងគ្រួសារបងស្រីទាំងអស់គ្នាផងណាអ្នកខ្លះទៀតថាវាមិនបានអវ័យពីកូនមនុស្សនឹងវាចរណែនកំរៀងតែមាត់ទេມັນហ៊ានធ្វើអវ័យកូនទេកុំបារម្ភយើងជាអ្នកមានបុណ្យគ្មានអ្នកណាធ្វើអវ័យយើងកើតទេវតាព្រមទាំង ព្រះពុទ្ធព្រះធរព្រះសង្ឃតាមរិះសាគូនរហូតគំប្រួយបរមអីរីឯអ្នកផ្សេងទៀតក៏បានលើកឡើងថាមនុស្សល្អព្រះនឹងតាមថែរិះសាបងមីសូមឲ្យបងនិងគ្រូសាជួបតែសក្ CSV ទៅនៅទីណាកន្លែងណាក៏ដោយសូមគ្រប់គ្រងបងធ្វើនៅសិកដីល្អបន្តទៀតបន្ថែមលើពីនេះក៏មានអ្នកខ្លះទៀតបានលើកឡើងថាជួនពោបងសំណាងល្អបងមីមីសូមឲ្យព្រះជួយតាមថែរិះសាបងផងនិងក្រុមគ្រូសាបងមានសមត្ថភាពនិងសុភមង្គល